ស្គាល់ហើយអារម្មណ៍បាក់ទឹកចិត្តពិតជាពិបាកទៅទូយកណាស់ស្គាល់ហើយអារម្មណ៍បាក់ទឹកចិត្តมันមិនបន្តអ្នកណាទេក៏มันបន្តទេតាដែរតែមកពីខ្លួនឯងមិនដឹងងំមកពីខ្លួនឯងចេះតែ bundles បណ្តោយទៅតាមអារម្មណ៍ដែលទុនជ្រាយឆ្លងកាត់អារម្មណ៍អស់សង្ឃឹមនិងបាក់ទឹកចិត្តអាចជំនះបានទឹកដឹងថាតាមពិតជីវិតនេះមានដំណ័យណាស់ជីវិតមួយនេះមានរឿងច្រើនដែលត្រូវធ្វើបន្តហើយក៏អាចរកអត្តន័យឲ្យជីវិតបានបន្ថែមទៀតខ្ញុំឆ្លົບបាក់ទឹកចិត្តតែមិនដឹងថាស្ថិតក្នុងគម្រិតណាទេ ទោះជាយ៉ាងចង់ចាក់ចេញជាច្រើនលึกច្រើនសារហើយតែអ្វីដែលធ្វើឲ្យខ្ញុំមិនអាចចាក់ចេញបាននោះគឺចិត្តមិនដាច់មិនអាចធ្វើឲ្យមនុស្សដែលស្រឡាញ់និងបារម្ភពីខ្ញុំជាពិសេសគឺអ្នកមានគុណត្រូវជឿចាក់ខូចចិត្តទឹកភ្នែកពេញមួយជីវិតរត់តែមិនអាចបណ្តោយឲ្យតង្វើឈួតលីលាមួយនេះបំផ្លាញក្តីស្រឡាញ់ការជឿជាក់របស់អ្នកមានគុណបានឡើយ អារម្មណ៍ពេលបាក់ទឹកចិត្តពិតជាអស្ចិនខ្លឹមណាស់ទោះមានមនុស្សច្រើននៅក្បែរក៏នៅតែមានអារម្មណ៍ថាឯកាគ្មានអ្នកណាយល់ចិត្តគ្មានអ្នកណាខ្វល់ពីខ្លួនអារម្មណ៍ចេះតែចង់នៅម្នាក់ឯងកាន់តែព្យាយាមចង់ស្ងប់ស្ងាត់អ្នកណាធ្វើអ្វីក៏មិនត្រូវចិត្តគិតឃើញតែរឿងអវិជ្ជមានពេកខ្លះ កុសអបខ្លួនឯងទៀតដែលចេះតែមានអារម្មណ៍បែបហ្នឹងខឹងនឹងខ្លួនឯងចេះតែធ្វើបាបខ្លួនឯងដឹងថាមកពីខ្លួនឯងអន់ជ្រាយមិនរឹងមាំទើបប្រដាយឲ្យជំងឺបាក់ទឹកចិត្តមកគ្រប់គ្រងលើជីវិតបានបណ្ដាយឲ្យជំងឺបាក់ទឹកចិត្តមកសន្ធត់បំផ្លាញក្តីសង្ឃឹមនិងកម្លាំងចិត្តខ្លួនឯងឆ្លងកាត់អារម្មណ៍បាក់ទឹកចិត្តគំនិតដែលកើតចង់តែសម្រាប់ខ្លួន អាចឆ្លងផុតនូវអារម្មណ៍និងគុណិតអស់ទាំងនោះទើបដឹងច្បាស់ថាជីវិតនេះត្រូវតែតស៊ូបន្តែមប្រឹងប្រែងបន្តទូសជួបរឿងលំបាកនិងបញ្ហាខ្លាំងយ៉ាងណាទោះអ្នកដតីបំផាក់ទឹកចិត្តឬមើលងាយខ្លាំង pon ណាក៏ដាច់ខាតលែងអស់សង្ឃឹមនិងខូចចិត្តធ្វើបាបខ្លួនឯងទៀតដែរជីវិតត្រូវតែរស់នៅឲ្យល្អបន្តរហូតដល់ដង្ហើមចុងក្រោយទោះសោកត្រឹមសង្ឃឹមមួយភាគរយក៏ដោយឲ្យតែនៅមានដង្ហើមគ្រប់យ៉ាងសុទ្ធតែអាចដោះស្រាយបានទាំងអស់ជួរសរលាញ់ខ្លួនឯងជួមើថែខ្លួនឯងលើកទឹកចិត្តនិងមើល ហើយខ្លួនឯងឲ្យល្អគ្មាននរណាស្រឡាញ់យើងមើលថែលើកទឹកចិត្តឲ្យយើងបានល្អជាងយើងខ្លួនឯងនោះឡើយ